ក្នុងថ្ងៃនេះខ្ញុំក៏ដាល់ស្មារតីបានមកជួបនឹងពជាពុទ្ធបរិស័ទតាមប្រព័ន្ធផ្សព្វផ្សាយនេះព្រោះក៏លេខឃើញអំពីផលវិបាកមួយចំនួនដែលកំពុងតែកើតក្នុងកំឡុងពេលបច្ចុប្បន្នក៏ដូចជាថ្មីថ្មីកន្លងមកនេះអស់លោកទាំងអស់លោកទាំងអស់សត្វតែជាអ្នកស្នេហាជាតិប្រកបដោយមនសិការមានចិត្តគំនិតសັບសឹងតែជាខ្មែរមិនថាអស់លោកកំពុងតែនៅក្នុងប្រទេសឬក្រៅប្រទេសទេយើងទាំងអស់គ្នាមិនថាជាប្រសង់ឬក៏ជាកុហកទេគ្រប់គ្នាសັບសឹងតែកើតមកអំពីឈាមជាតិតែមួយគឺខ្មែរពាក្យថាស្នេហាជាតិលោកគ្រប់គ្នាក៏មានខ្ញុំបកណ្ណាអាត្មាភាពខ្លួនឯងផ្ទាល់ក៏មានបងប្អូនទោះក្នុងប្រទេសក្រៅប្រទេសមាននិន្នាការមាននិន្នាការបែបណាក្តីផ្សេងគ្នាក្តីខុសគ្នាដោយប្រការណាក្តីនៅក្នុងនិន្នាការនយោបាយគ្រប់បកគ្រប់សម្ព័ន្ធក្តីសក្តិសិនតែជាអ្នកប្រកបដោយមនសិការស្នេហាជាតិទាំងអស់ឥតមាននរណាម្នាក់មានចិត្តក្បត់ក្បែរនឹងខ្មែរទេប៉ុន្តែការស្នេហាជាតិរបស់យើងសូមឲ្យយើងក្រឡេកទៅមើលអតីតកាលដែលយើងបានធ្លាប់ជួបជាបទពិសោធន៍ច្រើនសតវត្សក៏ដូចជាច្រើនទសវត្សកន្លងមកការស្នេហាជាតិរបស់យើងមិនមែនខុសទេប៉ុន្តែអ្វីដែលខុសគឺយើងមិនជឿជាក់លើឋានៈដឹកនាំរបស់យើងតាំងតពីកាលកន្លងមកយើងឃើញទេគ្រប់សម័យកាលណាដែលខ្មែរឆ្លោះបែកបាក់គ្នាផលចំណេញទាំងផ្នែកសេដ្ឋកិច្ចនយោបាយទឹកដីសក្តិសិទ្ធិតែបានចំណេញទៅលើប្រទេសជិតខាងទាំងអស់មិនថាខាងលិចខាងកើតឬក៏ខាងជើងទេប៉ុន្តែពេលណាដែលខ្មែរក្នុងសម័យណាដែលកលបុត្រខ្មែរគ្រប់រូបមានការជឿជាក់លើឋានៈដឹកនាំរបស់ខ្លួនមានការជឿជាក់លើមគ្គទេសរបស់ខ្លួនប្រកបដោយមនសិការមនសិការជាតិប្រកបដោយគតិបណ្ឌិតការស្ដាប់រកហេតុផលឲ្យបានត្រឹមត្រូវនោះទាំងអស់នោះគឺជាពេលដែលខ្មែររុងរឿងកើតកាលច្រើនទសវត្សរ៍មកហើយដែលខ្មែរមិនស្ដាប់គ្នាហើយឈ្លោះប្រកែកគ្នារវាងឋានៈដឹកនាំជាមួយនឹងប្រជាពលរដ្ឋរវាងប្រជាពលរដ្ឋជាមួយនឹងឋានៈដឹកនាំគ្រប់ស្ថាប័នតាំងពីឋានៈក្រោមជាតិរហូតដល់ឋានៈជាតិរហូតបង្កបង្កើតឲ្យទៅមានចំនួនផ្ទៃក្នុងរ៉ាំរ៉ៃរហូតដល់ខ្មែរនិយាយស្ដាប់ខ្មែរលែងបានបញ្ហាជាតិបឋមដែលយើងកំពុងទៅជួបក្នុងពេលសប្តាហ៍នេះជាបញ្ហាចោតដែលខ្មែរយើងកំពុងតែមានការយល់ច្រឡំជាមួយនឹងរាជរដ្ឋាភិបាលរបស់ខ្លួនជាមួយនឹងឋានៈដឹកនាំរបស់ខ្លួនពិតមែនហើយថាប្រទេសដែលកាន់របបប្រជាធិបតេយ្យមានសិទ្ធិក្នុងការដើរហើរនិយាយស្ដីតាមទម្រង់រូបភាពណាក៏បានមែននោះប៉ុន្តែសូមឲ្យយើងប្រើសិទ្ធិរបស់យើងដែលជាប្រជាពលរដ្ឋដោះស្រាយគ្នាក្នុងគ្រាដែលយើងត្រូវគោះវាជោគវាសនារបស់យើងនៅលើសัญลักษณ์ឆ្នោតចុះពេលណាដែលយើងព្រមប្រគល់សេចក្តីទុកចិត្តដល់នរណាម្នាក់ឬបកក្រុមណាម្នាក់សម្រាប់ដឹកនាំជោគវាសនាប្រទេសជាតិហើយសូមឲ្យយើងជឿជាក់លើការដឹកនាំរបស់ថ្នាក់ដឹកនាំឬក៏ប្រមុខដែលយើងបានជ្រើសតាំងតាមរយៈការបោះឆ្នោតនោះចុះក៏មានការប្រទាំងប្រទេសតាមរបៀបដែលធ្វើឲ្យខ្មែរចុះខ្សោយទាំងសេដ្ឋកិច្ចនិងផ្នែកលំអផ្សេងៗរបស់ប្រទេសតួយ៉ាងក្នុងរយៈកាលថ្មីៗកន្លងមកនេះយើងជាខ្មែរ
នៅក្នុងប្រទេសខ្លះឬក្រៅប្រទេសខ្លះសត្វសង្កតែយកនៅគោលការណ៍ឬក៏មនសិការជាតិនិយមយកមកប្រើប្រាស់ក្នុងការបង្កើតជាទម្រង់រូបភាពធ្វើជាកបកម្មឬក៏បាតកម្មដោយអហិង្សាផ្សេងផ្សេងក៏ដោយប៉ុន្តែសូមឲ្យអស់លោកទាំងអស់ជ្រាបហើយចាំទុកថាគ្មានផ្លូវដោះស្រាយណាដែលកើតឡើងពីការធ្វើកបកម្មឬការធ្វើបាតកម្មនោះទេការធ្វើទាំងអស់នេះសឹកសឹងតែរុញខ្លួនឯងក៏ដូចជាបងប្អូនសាច់ឈាមរបស់យើងឲ្យកាន់តែចុះទុនខ្សោយទៅទុនខ្សោយទៅថ្មីថ្មីមកនេះយើងឃើញគម្រោងអភិវឌ្ឍន៍របស់ប្រទេសយើងមានភាពរីកចម្រើនច្រើនបែបច្រើនយ៉ាងទន្ទឹមនឹងការរីកចម្រើននោះមានប្រទេសខ្លះមិនសប្បាយចិត្តក្នុងការឲ្យយើងមានមុខមាត់ឬក៏មានដៃជើងរឹងមាំតាមរបៀបយើងទេក៏បង្កើតឲ្យទៅជាមានសេណារីយ៉ូក្នុងការធ្វើឲ្យខ្មែរមើលមុខគ្នាឡើងត្រូវតាមរបៀបញុះញង់ក្តីតាមរបៀបនិយាយឲ្យខុសអំពីការពិតក្តីជាពិសេសក្នុងគម្រោងអភិវឌ្ឍន៍កន្លងមកសម្រាប់ប្រទេសយើងបងប្អូនទាំងអស់តើលោកអ្នកមានដឹងទេថាការដែលយើងកំពុងតែព្រួយបារម្ភប៉ុន្តែការព្រួយបារម្ភរបស់យើងនេះมันទាន់ត្រឹមត្រូវគ្រប់ជ្រុងជ្រោយនៅឡើយទេលើโลกនេះគ្មានប្រទេសណាគ្មានប្រជាជនណាដែលធ្វើពាណិជ្ជកម្មតែគ្នាឯងហើយអាចរីកចម្រើនបានទេនោះត្រាតែត្រូវការការនាំចេញការនាំចូលអំពីអំបណ្ដាលប្រទេសខ្លួនអំពីបណ្ដាលប្រទេសផ្សេងផ្សេងចូលមកជាមួយផងទើបធ្វើឲ្យយើងបានលូតលាស់ទៅលើគ្រប់វិស័យបានគម្រោងរបស់អស់លោកក្នុងបច្ចុប្បន្នមានការទៀមទាឲ្យខ្មែរយើងដកខ្លួនអំពីគម្រោងអភិវឌ្ឍន៍ត្រីកោណដែលហៅកាត់ថា CLV ក្នុងកំឡុងបច្ចុប្បន្នដែលកំពុងតែផុសផុលនេះមិនថាទាំងផ្នែកនយោបាយទាំងសង្គមសាសនាសង្គមស៊ីវិលឬក៏ប្រជាពលរដ្ឋគ្រប់លោកដាក់ថ្នាក់នោះទេមានការប្រទាំងប្រទេសគ្នារវាងគម្រោងនេះដោយយល់ឃើញថាអ្នកខ្លះមានការភ័ន្តច្រឡំថាជាការបាត់បង់នៅអធិបតេយ្យភាពរវាងជាតិសាសន៍ខ្លួនរវាងអរណភាពទឹកដីខ្លួនជាដើមឡើយនិងអ្នកខ្លះមានការគិតថាការដែលចំណេញបានតិចជាងការខាតបង់ទាំងអស់នេះសូមឲ្យអស់លោកបង្វែរមកការគិតដោយសុក្រិតនិងត្រឹមត្រូវកុំលំអៀងទៅខាងណាសូម្បីតែខាងរដ្ឋាភិបាលក៏ខ្ញុំបកណាថ្មមិនឲ្យអស់លោកលំអៀងទៅខាងអ្នកប្រឆាំងក៏ខ្ញុំកណាថ្មមិនឲ្យអស់លោកលំអៀងទៅប៉ុន្តែសូមឲ្យអស់លោកយកភាពត្រឹមត្រូវថាការដែលຕົករបស់ចោលហើយនឹងយករបស់មកប្រើប្រាស់ប៉ុន្តែចំណេញតិចតើយើងគួរតែយកមួយណាទន្ទឹមនេះការຕົកចោលមិនមែនត្រឹមតែមិនចំណេញតិចទេថែមទាំងអាចឲ្យបាត់បង់នៅអ្វីដែលយើងនឹកស្មានមិនដល់ទៅទៀតដូចជាបញ្ហាបច្ចុប្បន្នគម្រោង CLV ជាដើមគម្រោង CLV នេះតាមពិតទៅជាកិច្ចសហប្រណិបត្តិការរវាងប្រទេសទាំង3មានកម្ពុជាឡាវនិងវៀតណាមដែលអត្តន័យរួមគ្នាទាំង3ប្រទេសនោះគឺដោះស្រាយភាពក្រីក្របញ្ហាលំបាករបស់ប្រជាពលរដ្ឋជួយគ្នាលើកស្ទួយការអភិវឌ្ឍលើវិស័យគ្រប់វិស័យទាំងអស់រកនៅភាពរីកចម្រើនជួយដល់ប្រជាពលរដ្ឋក្រីក្រដែលរស់នៅតាមតំបន់ដាច់ស្រយាលក្នុងប្រទេសទាំង3ក្នុងតំបន់ត្រីកោណដែលតាមឯកសារខ្លះបានលើកមកថាមាន13ចំណុចដែលជាកត្តាចាំបាច់ហេតុអីទើបគោលការណ៍របស់ថ្នាក់ដឹកនាំមុន
បានគិតគូរអំពីការដាក់បញ្ចូលនៅតំបន់ទាំង3នេះឲ្យមានកិច្ចសហប្រណិបត្តិការទេលោកទាំងអស់គ្នាត្រូវស្គាល់ថាកិច្ចសហប្រណិបត្តិការគឺជាការធ្វើការរួមគ្នាប៉ុន្តែមិនមែនការដែលបកគ្រោះខ្លួនឲ្យទៅជាចំណោះក្រោមអំណាចឥទ្ធិពលរបស់នរណាម្នាក់ទេដូចជាបញ្ហាដែលអស់លោកកំពុងតែត្រួយបារម្ភអំពីការបាត់បង់ទឹកដីអញ្ចឹងបើសិនជាពលរដ្ឋរបស់ខ្មែរថ្នាក់ដឹកនាំរបស់ខ្មែរយើងចង់ប្រគល់ទឹកដីឲ្យទៅគេដដែលនោះតើមានមូលហេតុអីដែលចាំបាច់ធ្វើគម្រោងរញ៉េរញ៉ៃវែងឆ្ងាយបែបនេះសមណាស់ពេលដែលក្រោយរំដោះរួចរាល់ឆ្នាំ1979ឆ្នាំ1980-81យើងប្រគល់ប្រទេសទាំងមូលឲ្យទៅគេតែម្ដងទៅវាស្រួលជាជាងដែលយើងរៀបចំគម្រោងដើម្បីការពារដើម្បីអភិវឌ្ឍខ្ញុំបណ្ដាថ្មបានកលេសឃើញអំពីការតស៊ូមតិផ្នែកព្រំដែនជាពិសេសរវាងប្រទេសទាំង3ខ្មែរចរចាជាមួយនឹងវៀតណាមខ្មែរចរចាជាមួយនឹងឡាវខ្មែរចរចាជាមួយនឹងថៃគឺគ្មានខ្មែរណាចង់បាត់បង់ទឹកដីទេប៉ុន្តែការបាត់បង់ជាកំហុសប្រវត្តិសាស្ត្រមុនយើងមិនអាចនិយាយបានប៉ុន្តែយើងមានសិទ្ធត្រឹមតែការពារអធិបតេយ្យភាពដែលកំពុងតែមានស្រាប់ប្រកបដោយមនសិការជាតិនិយមគ្រប់គ្នាប៉ុន្តែរាល់អ្នកធ្វើតែងតែមិនលឿនដូចជាគំនិតដែលយើងចង់បានទេព្រោះឧបសគ្គរវែងមានជាពិសេសបញ្ហាព្រំដែនបច្ចុប្បន្នដែលកំពុងតែជួបនេះគឺជាបញ្ហាដែលថ្នាក់ដឹកនាំក៏ដូចជាប្រជាពលរដ្ឋទាំងអស់មានការយកចិត្តទុកដាក់គ្មាននរណាចង់បាត់បង់ប្រទេសក៏ដូចជាផែនដីឲ្យទៅប្រទេសណាមួយទេទន្ទឹមនោះយើងមិនចង់បាត់បង់ប្រទេសគេក៏មិនចង់បាត់បង់ដូចគ្នាគេមានសិទ្ធិនិងកាតព្វកិច្ចការពាររបស់គេយើងមានសិទ្ធិនិងកាតព្វកិច្ចការពាររបស់យើងលោកទាំងអស់ជ្រាបទេគម្រោងដែលរដ្ឋាភិបាលបានដាក់ចូលមកនេះដែលយើងហៅកាត់ថា CLV នេះមាន13ចំណុចធំៗដែលប្រកបចូលជាផលប្រយោជន៍ដល់យើងទាំងអស់គ្នាទី1នោះគឺការអភិវឌ្ឍផ្លូវទូរគមនាគមន៍ផ្សេងៗមានការតាមរយៈផ្លូវគោកផ្លូវទឹកតាមប្រទាត់ព្រំដែនប្រទេសទាំង3ជាដើមមានមតិខ្លះលើកឡើងថាយើងគួរតែជំរុញឲ្យមានចលនាកសាងរបងតាមបណ្ដោយព្រំដែនប៉ុន្តែគំនិតទាំងអស់នេះមិនមែនខុសទេអស់លោកប៉ុន្តែសូមអស់លោកជ្រាបថាបើអស់លោកចំណាយថវិកាកសាងនៅប្រទាត់ព្រំដែនដែលជារបងខណ្ឌនោះចំណាយលុយនោះរាប់ពាន់គីឡូម៉ែត្រក្នុងការកសាងនោះគួរតែអស់លោកប្រើថវិកានោះធ្វើផ្លូវក្រវ៉ាត់ជុំវិញព្រំដែននៃបានចប់សពគ្រប់ទៅវាល្អជាជាងព្រោះមកឯណាប្រហែលនឹងក៏ផែងចិននៅតែគេវាយរំលំបានចុះត្រឹមតែរបងធ្វើពីលួសឬពីថ្មបន្តិចបន្តួចនេះនឹងអាចទៅការពារមនុស្សបានដោយរបៀបមិនប៉ុន្តែយល់ល្អគួរតែយើងកសាងផ្លូវជុំវិញព្រំដែនឲ្យបានសិនទៅកាលណាយើងមានផ្លូវជារបស់យើងពេលដែលគេឆ្លងចូលមកយើងបានដឹងហើយថាត្រឹមណារបស់យើងត្រឹមណារបស់គេនោះអញ្ចឹងប្រទេសយើងគឺទំតែងើបពីសង្គ្រាមមិនមែនយូរទេដែលយើងគិតថាយូរគឺមិនមែនយូរទេប្រទេសយើងផុតអំពីសង្គ្រាមមែនតែនទៅគឺត្រឹមសមរណកម្មដែលខ្មែរក្រហមចុះចូលជាមួយរដ្ឋាភិបាលយើងបញ្ចប់សង្គ្រាមលើផ្ទៃប្រទេសយើងមានការអភិវឌ្ឍត្រឹមតែជាង20ឆ្នាំអញ្ចឹងហើយ
តើការអភិវឌ្ឍរបស់យើងនៅមានកម្រិតអញ្ចឹងយើងមិនអាចចេះតែចង់ធ្វើផ្លូវធ្វើរបងឬធ្វើអ្វីតាមតែចិត្តយើងចង់បានទេគឺទាមទារសិក្សាទៅលើសេដ្ឋកិច្ច GDP របស់ប្រជាពលរដ្ឋក៏ដូចជាប្រាក់ចំណូលដែលរដ្ឋកំពុងតែមានសូមឲ្យយើងរួមរំគ្នាប្រកបដោយមនសិការគិតឲ្យច្បាស់លាស់មែនទែនបញ្ហាទី2នោះដែលជាចំណុចក្នុង CLV នោះមានការយកចិត្តទុកដាក់អលើការប្រើប្រាស់ធម្មពលអកិសនីផ្សេងផ្សេងដែលអភិវឌ្ឍនៅលើតំបន់ក្នុងប្រទេសទាំង3មានកម្ពុជាឡាវនិងវៀតណាមដែលបានជំរុញធ្វើម៉េចឲ្យមានទឹកភ្លើងប្រើប្រាស់ចូលទៅដល់តំបន់ដាច់ស្រយាលក្នុងខេត្តទាំង4របស់ខ្មែរដែលកំពុងតែមាននោះទី4ទី3គឺផ្អែកទៅលើការកសិកម្មមានការចិញ្ចឹមសត្វជាដើមព្រោះថាប្រជាពលរដ្ឋយើងមាននៅមានកម្រិតដល់ហើយប្រជាពលរដ្ឋមានត្រឹមតែជាង10លាននាក់ផ្ទៃដី 181,035 ម៉ែត្រការ៉េនេះមានផ្ទៃដីធំណាស់រហូតធ្វើឲ្យប្រជាពលរដ្ឋយើងមិនទាន់ទៅរស់នៅតាមបណ្ដាយព្រំដែនពេញនៅឡើយទេអញ្ចឹងហើយយើងនៅសល់ដីទំនេរច្រើនទើបរដ្ឋាភិបាលក៏ដូចជាថ្នាក់ដឹកនាំមុនគិតថាបើកាលណាបើកនៅតំបន់សហប្រណិបត្តិការទាំង3ប្រទេសនេះធ្វើម្ដេចជំរុញឲ្យបាននៅការធ្វើនៅកសិកម្មមានការដាំដំណាំដាំដុះក៏ដូចជាចិញ្ចឹមសត្វដើម្បីធ្វើនៅពាណិជ្ជកម្មក្នុងប្រទេសទាំង3រវាងគ្នានឹងគ្នាជាដើមបញ្ហាទី4នោះគឺការផ្ដោះបដូរគ្នាអំពីសិល្បៈវប្បធម៌រឿងនេះដូចជាខ្ញុំបកណាថ្មតែងទៅលើកទទូចអង្គរដល់ប្រជាពលរដ្ឋបរិស័ទក៏ដូចជាខេមរៈជនទាំងអស់គ្រប់ស្រទាប់វណ្ណៈទាំងក្នុងទាំងក្រៅប្រទេសឲ្យយកចិត្តទុកដាក់បើកបង្ហាញអំពីវប្បធម៌អរិយធម៌ដែលជារបស់ខ្លួនតាមរយៈសិល្បៈតន្ត្រីជាដើមធ្វើដោយម្ដេចត្រូវប្រកបដោយគតិបណ្ឌិតក្នុងជាតិនិយមតាមរបៀបសិល្បៈតន្ត្រីដើម្បីលើកតម្កើងនៅបុរាណភាពយើងឲ្យមានភាពស៊ីវិល័យតន់ជាមួយនឹងសម័យបច្ចុប្បន្ននេះជាបញ្ហាជាជំពូកទី4ដែលគម្រោង CAV នោះបានដាក់មកចូលទី5គឺសិក្សាធិការអប់រំក៏ដូចជាសិប្បកម្មនិងពហុជំនាញផ្សេងផ្សេងគឺគម្រោងអភិវឌ្ឍ CAV នេះគឺលើកកម្ពស់រវាងខេត្តទាំង3នោះរវាងប្រទេសទាំង3នោះឲ្យមាននៅការផ្លាស់ប្ដូរគំនិតសិក្សាអប់រំរវាងគ្នានឹងគ្នានិងបង្កើតចំណេះជំនាញដល់ប្រជាពលរដ្ឋដែលមិនមានកម្រិតសិក្សាខ្ពស់ឲ្យចេះនៅការធ្វើនៅពហុជំនាញណាមួយដើម្បីចិញ្ចឹមជីវិតខ្លួនឯងក៏ដូចជាគ្រួសារបានទី6នោះផ្អែកទៅលើពាណិជ្ជកម្មគឺការដោះដូរទំនិញរវាងប្រទេសទាំង3គឺការអាចដែលយើងទិញគេបានគេក៏អាចទិញពីយើងបានយើងអាចលក់ឲ្យទៅឡាវឡាវអាចលក់ឲ្យទៅវៀតណាមវៀតណាមអាចលក់ឲ្យមកខ្មែរវិញដើម្បីធ្វើឲ្យមានចរន្តការលក់ដូរការផ្ដោះដូរនៅពាណិជ្ជកម្មព្រោះអស់លោកដឹងហើយថាកាលណាដែលប្រជាពលរដ្ឋមួយត្រូវរស់នៅក្នុងសង្គមគឺมันអាចរស់នៅដោយតែឯងបានទេគឺត្រូវការនាំចេញនិងនាំចូលរវាងខ្លួនឯងនិងអ្នកដទៃកុំនិយាយថ្មីរហូតដល់ប្រទេសនិងប្រទេសសំបីតែភូមិនិងឃុំភូមិនិងខេត្តរវាងខេត្តមួយនិងខេត្តមួយក៏ត្រូវការផ្ដោះដូរទំនិញគ្នាដែរអញ្ចឹងគម្រោងសិលអេវីនេះក្នុងចំណុចទី6នេះគឺថាជំរុញដូចម្ដេចឲ្យបាននៅការផ្ដោះដូរពាណិជ្ជកម្មរវាងប្រទេសទាំង3ឲ្យសមប្រកបនិងមានភាពងាយស្រួលទី7នោះគឺផ្អែកទៅលើស្ថានភាពហិរញ្ញវត្ថុកាលណាតែគម្រោងនោះ
កើតឡើងហើយគម្រោង CLV នេះវាជួយជំរុញផ្នែកស្ថានភាពសេដ្ឋកិច្ចគឺជំរុញឲ្យកើតមាននៅមីក្រូហិរញ្ញវត្ថុតាមបណ្ដោយព្រំដែនឲ្យមានភាពងាយស្រួលពេលណាដែលអាជីវករឬកសិករផ្ដោះដូរតំណែងទិន្នផលផ្សេងផ្សេងហើយវាងាយស្រួលក្នុងការទុកដាក់ទូទាត់ប្រាក់ចំណូលនិងចំណាយតាមរយៈមីក្រូហិរញ្ញវត្ថុវាមិនមានភាពរួយបារម្ភពីការបាត់បង់ឬចោរកម្មផ្សេងផ្សេងតាមបណ្ដោយព្រំដែនជាដែរនេះជាចំណុចទី7ដែលគម្រោង CEV មានចំណុចទី8នោះគឺការលើកកម្ពស់សុខាភិបាលតាមព្រំដែនបង្កើតឲ្យមានមន្ទីរពេទ្យមណ្ឌលសុខភាពនេះយើងមិនបាច់និយាយដល់ប្រទេសគេទេយើងនិយាយត្រឹមតែប្រទេសយើងទាំង4ខេត្តនេះគឺថាបង្កើតធ្វើម៉េចឲ្យប្រជាពលរដ្ឋរស់នៅតាមបណ្ដោយព្រំដែនងាយស្រួលក្នុងការព្យាបាលនិងទទួលបាននូវសេវាកម្មសុខភាពផ្សេងផ្សេងទៀតដើម្បីងាយស្រួលដល់ការរស់នៅក្នុងជីវភាពប្រចាំថ្ងៃគឺសំខាន់បំផុតគឺផ្នែកសុខាភិបាលរបស់យើងនឹងឯងបើទោះតែមន្ទីរពេទ្យក៏ដូចជាការព្យាបាលរបស់ប្រទេសយើងនៅមានកម្រិតយ៉ាងដូចម្ដេចតែយើងក៏ព្យាយាមឲ្យមាននៅមន្ទីរពេទ្យក៏ដូចជាមណ្ឌលសុខភាពនៅតាមតំបន់ដាច់ស្រយាលដើម្បីលើកទឹកចិត្តឲ្យប្រជាពលរដ្ឋបានរស់នៅស្រួលនិងមិនមានការព្រួយបារម្ភពីបញ្ហាសុខភាពផ្សេងផ្សេងទី9នោះគឺសន្តិសុខសវត្ថិភាពតាមព្រំដែនក្នុងគម្រោង CLV នេះគេបានបញ្ជាក់ច្បាស់ហើយថាលើកកម្ពស់ពីសន្តិសុខរវាងប្រទេសទាំង3និងប្រទេសទាំង3បើយើងមិនអភិវឌ្ឍទេយើងទុកឲ្យមណ្ឌលគិរីនៅដោយព្រៃរតនគិរីនៅដោយព្រៃហើយគ្មានមនុស្សរស់នៅនោះតើសន្តិសុខសវត្ថិភាពតាមព្រំដែនអាចមានទៅរួចដែរទេអញ្ចឹងដើម្បីឲ្យមានយើងមិនអាចមានតែយើងបានទេគឺត្រូវធានាឲ្យបានទាំងគេក៏ត្រូវតែសវត្ថិភាពយើងក៏ត្រូវតែសវត្ថិភាពដែរលោកទាំងឡាយគិតមើលថាបើសិនជាលោកទាំងឡាយធ្វើរបងការពារតែផ្ទះខ្លួនឯងប៉ុន្តែផ្ទះចិត្តខាងយើងពុះពេញដោយចោរឬក៏ពុះពេញដោយមនុស្សពាលខ្វះសន្តិសុខមានភាពអសន្តិសុខពាសពេញនឹងទេតើកន្លែងយើងនេះវានឹងសន្តិសុខបានយូរប៉ុណ្ណាដែរអញ្ចឹងហើយក្នុងគម្រោង CLV នោះគេក៏បានផ្ដោតទៅលើពីបញ្ហាសន្តិសុខសវត្ថិភាពរវាងប្រទេសទាំង3ដែរបើកាលណាប្រទេសទាំង3កម្ពុជាយើងសន្តិសុខធានាបាននូវសន្តិសុខតាមព្រំដែនអញ្ចឹងខាងថៃខាងអធិស្ឋានខាងវៀតណាមខាងឡាវក៏គេត្រូវតែធានាបាននូវសន្តិសុខតាមបណ្ដោយព្រំដែនរបស់គេដែរអញ្ចឹងក្នុងគម្រោង CAV នេះដែលអាត្មាបានកលើកមើលឃើញទៅគឺពាក់ព័ន្ធជាមួយនឹងបញ្ហាសន្តិសុខនឹងជាចំណុចទី9ដែលយើងគួរតែគិតទី10គឺការចោរការការពារអំពីចោរកម្មផ្សេងផ្សេងដែលកើតឡើងអំពីឈ្មួញទុច្ចរិតមានការលួចកាប់ឈើខុសច្បាប់មានការលួចនៅរ៉ែខុសច្បាប់ជាដើមបើកាលណាប្រទេសយើងតាមបណ្ដោយព្រំដែនជាពិសេសរតនគិរីមណ្ឌលគិរីជាប្រទេសដែលប្រកបដោយធនធានមាននៅរ៉ែគ្រប់ប្រភេទទាំងអស់អញ្ចឹងបើយើងទុកឲ្យប្រទេសយើងនៅជាព្រៃស្មៅសានគ្មានការអភិវឌ្ឍអីទេនោះអញ្ចឹងគេចង់មកលួចកាប់ឈើយើងស្មើណាក៏បានគេចង់មកលួចជញ្ជូនរ៉ែយើងស្មើណាក៏បានដែរព្រោះតែមនុស្សនៅការការពារក៏មិនបានដិតដល់ដែរគ្មានរបងឯណាដែលមាំទាំជាងមនុស្សទេសូម្បីតែខ្សែបន្ទាត់ព្រំដែនក៏ដូចគ្នាដែរបើសិនជាមានមនុស្សរស់នៅច្រើនគឺព្រំដែនមាំទាំល្អសឹងតែមិនបាច់បោះបង្គោលទៀតក៏បានដែរប៉ុន្តែបើគ្មានមនុស្សទេទោះតែយើងចង់ធ្វើរបងក៏បានជន់ក៏នៅតែចោលចូលមកបានដែរអញ្ចឹងហើយគឺការការពារក្នុងចំណុចទី10នេះគឺ
ជាការដែលសំខាន់ណាស់ដែលគម្រោងនោះបានដាក់បញ្ចូលទី11គឺប្រតិបត្តិការសិក្សាយោបល់យោគយល់គ្នារវាងប្រទេសទាំង3ខ្មែរឡាវវៀតណាមទាំង3នេះគឺរវាង3ឆ្នាំម្ដងរមែងផ្លាស់ប្ដូរគ្នាធ្វើជាម្ចាស់ផ្ទះអញ្ចឹងយើងគិតទៅមើលតើការដែលប្រគល់ដីឲ្យគេវាងាយស្រួលវាចាំបាច់ឲ្យលំបាកអញ្ចឹងធ្វើអីបើចង់តែប្រគល់ដីទៅឲ្យគេទៅដែរប្រគល់តែម្ដងទៅមិនបាច់ចាំបាច់មានការប្រជុំវេជ្ជញែក3ឆ្នាំម្ដងបដូរវាគ្នាធ្វើម្ចាស់ផ្ទះដើម្បីសិក្សាយោបល់គ្នាទៅវិញទៅមកទេនេះគឺថាយើងសឹកតែជាការយល់ច្រឡំអញ្ចឹងក្នុងចំណុចទី11នេះគឺបានបញ្ជាក់ច្បាស់ហើយអំពីការសិក្សាយោបល់គ្នារវាង3ឆ្នាំម្ដងប្រទេសទាំង3ត្រូវបដូរវេនគ្នាធ្វើជាម្ចាស់ផ្ទះហើយការដែលធ្វើនេះមិនមែនត្រឹមតែថ្មីថ្មីឆ្នាំ2024-23នេះទេគឺតាំងតែពីឆ្នាំ1999មកដល់សប្តាហ៍នេះគឺគម្រោងយើងមាន24-25ឆ្នាំមកហើយគឺការផ្លាស់ប្ដូរគ្នារវាងនេះបែបនេះគឺអស់រយៈកាល25ឆ្នាំមកហើយទី12នោះគឺការបង្កើតវេទិកាប្រជុំវិភាសាគ្នាផ្លាស់ប្ដូរយោបល់រវាងប្រទេសទាំង3គឺកាលណាតែប្រទេសមួយនិងប្រទេសមួយសហការគ្នាគឺត្រូវការការសុំយោបល់គ្នាទៅវិញទៅមកក្នុងការកែលម្អនៅចំណុចខ្វះខាតមិនថាតាមរយៈការទទួលទិញទំនិញការទទួលសាងសង់នៅសមិទ្ធផលតាមបណ្ដោយព្រំដែនរវាងប្រទេសមួយនិងប្រទេសមួយទេគឺត្រូវការការយល់ព្រមរវាងប្រទេសទាំងពីរឬក៏រវាងប្រទេសទាំង3ដើម្បីអភិវឌ្ឍតំបន់នោះឲ្យបានប្រសើរឡើងអញ្ចឹងគឺទី12នេះគឺផ្អែកសំខាន់លើការប្រោះដូរយោបល់គ្នាយើងគោរពនៅអ្វីដែលជាអធិបតេយ្យរបស់ប្រទេសដតីប្រទេសដតីដែលមានជាក្នុងសមាជិកនោះក៏ត្រូវតែគោរពនៅអ្វីដែលជាអធិបតេយ្យនិងឯករាជ្យភាពរបស់យើងដូចគ្នាមិនមែនជាការបកគលខ្លួនឲ្យទៅជាខ្ញុំបម្រើរបស់អ្នកណាទេហើយក៏គ្មានប្រទេសណាជាចៅហ្វាយរបស់ប្រទេសណាដែរគ្រប់ប្រទេសទាំងអស់សឹកតែមានសិទ្ធិសម្រេចបដិសេធឬក៏ទទួលព្រមតាមសំណើរបស់ប្រទេសមួយទៀតដែលបានលើកឡើងទី12ដែលយើងកំពុងតែរស់នៅនេះគឺសប្តាហ៍ក៏នៅតែបន្តការវិភាសាផ្ដោះដូរយោបល់គ្នារហូតតាំងពីការចាប់ផ្ដើមរហូតមកដល់បច្ចុប្បន្នចំណុចទី13នោះគឺការដែលពឹងផ្អែកទៅលើវិស័យទេសចរអេកូទេសចរនោះប្រទេសឡាវក៏មានតំបន់ទេសចរប្រទេសវៀតណាមក៏មានតំបន់ទេសចរប្រទេសខ្មែរយើងក៏មានតំបន់ទេសចរតាមរយៈធម្មជាតិឬក៏អេកូឡូស៊ីតាមរយៈធម្មជាតិរវាងប្រទេសទាំង3របៀងប្រទេសទាំង4ដែរគឺអធិស្ស្រ័យរវាងខេត្តទាំង4ដែរអញ្ចឹងគឺថាខេត្តទាំង4របស់ខ្មែរនេះគឺមាននៅតំបន់ទេសចរអញ្ចឹងកាលណាតែយើងមានព្រំដែនមួយដែលអ៊ូអរដែលមានការអភិវឌ្ឍអញ្ចឹងមិនត្រឹមតែស្រូបទាញភ្ញៀវទេសចរតាមរយៈប្រទេសទាំង3ទេគឺអាចស្រូបទាញដល់ទេសចរដែលនៅប្រទេសផ្សេងផ្សេងទៀតឲ្យចូលមកមើលហើយចំណូលដែលបានពីទេសចរនេះគឺអាចជួយសម្រួលទៅដល់ប្រជាពលរដ្ឋតាមតំបន់មូលដ្ឋានផ្សេងផ្សេងឲ្យទទួលបានភាពរីកចម្រើនឬក៏ផលប្រយោជន៍ដែលតាក់ទងជាមួយនឹងការអភិវឌ្ឍនឹងដែរអញ្ចឹងទាំង13ចំណុចនេះសឹកសឹងតែជាការដាក់បញ្ចូលឬការប្រពរៀងគ្នារវាងប្រទេសទាំង3ប៉ុន្តែក្នុងលក្ខខណ្ឌខ្លះប្រទេសខ្លះក៏មាននៅយោបល់ផ្សេងផ្សេងមាននៅចំណុចផ្សេងផ្សេងដែលបានដាក់មកដើម្បីទៀមទាឲ្យប្រទេសដែលជាដៃគូទទួលស្គាល់ឬក៏
ព្រមធ្វើតាមប៉ុន្តែកម្ពុជាយើងមានសិទ្ធិទទួលក៏មានសិទ្ធិមិនទទួលតាមសំណើដែលមិនសមហេតុផលដូចគ្នាអញ្ចឹងការដាក់បញ្ចូលក្នុងតំបន់ត្រីកោនក្នុងប្រទេសទាំង3ដែលជាគម្រោងសិលវិនេះការដាក់បញ្ចូលនោះគឺខ្មែរយើងបានដាក់បញ្ចូលនៅខេត្ត4តែការដាក់បញ្ចូលនេះមិនមែនជាការកាត់ខេត្ត4នោះឲ្យទៅគេទេប៉ុន្តែជាការដាក់បញ្ចូលខេត្ត4ឲ្យទៅជាតំបន់អភិវឌ្ឍរបស់ខ្មែរមានមណ្ឌលគិរីរតនគិរីកាចេះនិងស្ទឹងត្រែងតាមពិតទៅខ្មែរយើងចង់ដាក់ដល់ខេត្តព្រះវិហារទៀតនោះប៉ុន្តែដោយសារតែខេត្តព្រះវិហារមិននៅក្នុងតំបន់ដែលជាព្រំប្រទល់ទាំង3វាកាត់ចូលទៅដល់ព្រំប្រទល់ថៃទើបយើងមិនចាំបាច់ដាក់បញ្ចូលដោយសារតែបញ្ហាផ្សេងផ្សេងជាដើមអញ្ចឹងយើងបានដាក់ខេត្តទាំង4នេះចូលហើយមាននៅខេត្តមណ្ឌលគិរីដែលជាមេភូមិភាគឲ្យខេត្តទាំង4របស់កម្ពុជាយើងឡាវក៏គេបានដាក់ខេត្ត4របស់គេចូលទៅក្នុងតំបន់អភិវឌ្ឍត្រីកោននេះដែរវាមានខេត្តចម្ប៉ាសាក់ខេត្តសារវ៉ាន់ខេត្តមេគង្គនិងខេត្តអាងតាពើដែលក្នុងនោះមានខេត្តចម្ប៉ាសាក់ជាមេភូមិភាគរបស់ឡាវវៀតណាមក៏គេដាក់ដែរគេដាក់ខេត្តដល់តែ5មកក៏មានដាក់ណុងដាក់ឡាក់បិញ្ហ្វួរខេត្តកងតុងនិងខេត្តយ៉ាឡៃក្នុងនោះមានខេត្តដាក់ឡាក់ជាមេភូមិភាគអញ្ចឹងការដាក់បញ្ចូលរវាងខេត្តទាំង3នេះគឺមាននៅសុខសវត្ថិភាពល្អណាស់ព្រោះហេតុអីបានតែខ្ញុំកណ្ដាលអាត្មាហ៊ាននិយាយថាជាសុខសវត្ថិភាពក៏ដូចជាផលចំណេញមួយដល់ប្រទេសទាំង3ទេគឺក្នុងខេត្តទាំងអស់ដែលបានដាក់បញ្ចូលនេះតាមបណ្ដោយព្រំដែននេះខ្មែរការពាររបស់ខ្មែរឡាវការពាររបស់ឡាវវៀតណាមការពាររបស់វៀតណាមធ្វើយ៉ាងម៉េចរក្សាអធិបតេយ្យភាពដែលមានរៀងខ្លួនឲ្យល្អប្រសើរហើយចំពោះបញ្ហាព្រំដែនវិញគឺចរចាគ្នាតាមលក្ខណៈបច្ចេកទេសពេលណាដែលចរចាតាមលក្ខណៈបច្ចេកទេសមានផែនទីជាបឋមប្រធានហើយចាប់សពគ្រប់នៅសល់ប្រមាណគឺចរចាគ្នាតាមបែបនយោបាយរវាងប្រទេសនិងប្រទេសមិនមែនសឹកតែថាចង់កាត់ឲ្យក៏ឲ្យនោះទេអញ្ចឹងដែលខ្ញុំកណ្ដាលអាត្មាចេញមកជួបបងប្អូនប្រជាពលរដ្ឋក៏ដូចជាមហាប្រជាពលរដ្ឋបរិស័ទក្នុងថ្ងៃនេះមិនមែនស្ថិតនៅក្នុងនិន្នាការនយោបាយឬបំរើឲ្យផលប្រយោជន៍ខាងណាទេគឺខ្ញុំកណ្ដាលអាត្មាភាពបារម្ភថាបើសិនជាយើងនិយាយស្ដាប់គ្នាមិនបានទេបង្កើតឲ្យទៅជាមានបាតុកម្មក្នុងប្រទេសអញ្ចឹងរដ្ឋាភិបាលច្បាស់ណាស់ថាក៏នឹងមិនបណ្ដោយឲ្យបាតុកម្មនេះកើតមានដែរអញ្ចឹងពេលណាដែលបាតុកម្មចាប់ផ្ដើមកើតឡើងយូរមិនឆាប់ហឹង្សារំលែងកើតឡើងពេលណាដែលហឹង្សាកើតឡើងតើចម្រើនឬវិនាសលោកទាំងឡាយតែងតែគិតថាចង់បានយ៉ាងនេះចង់បានយ៉ាងនោះប៉ុន្តែលោកទាំងឡាយត្រូវគិតណាពេលដែលប្រទេសមួយទម្លាក់រដ្ឋាភិបាលមួយដែលកើតឡើងពីការជ្រើសតាំងមានការបោះឆ្នោតជាដើមនោះពេលដែលអំណាចនោះបានបាត់បង់ទៅអំពីរដ្ឋាភិបាលដែលជ្រើសតាំងដោយការបោះឆ្នោតក្តីអំណាចទាំងអស់នៅធ្លាក់ទៅលើយោធាមិនមែនធ្លាក់មកលើប្រជាពលរដ្ឋទេអញ្ចឹងតើប្រទេសយើងនឹងបែរជាពួកជាក្រុមប្រមាណចំណាយទៀតទៅតើយើងចង់ឃើញប្រទេសកម្ពុជាយើងត្រូវពុះហែកគ្នាជាជំរាកដោយគ្រាន់តែខ្មែរស្ដាប់គ្នាមិនបានតើឬយ៉ាងណាមកដល់បច្ចុប្បន្ននេះថ្មីត្បិតតើការអភិវឌ្ឍមានយឺតឬក៏លឿនតាមលក្ខណៈធនធានបែបមិនក៏ដោយប៉ុន្តែក៏យ៉ាងហោចណាស់ធ្វើឲ្យប្រជាពលរដ្ឋយើងបានទទួលនៅសិទ្ធិក្នុងការគោរពជំនឿសាសនាការអភិវឌ្ឍនៅប្រពៃណីទំនៀមទម្លាប់សិក្សារៀនសូត្រយ៉ាងនេះក៏ជាកត្តាមួយសន្សំពូជដល់ប្រជាពលរដ្ឋយើងឲ្យទទួលបាននៅភាពរីកចម្រើនដែរ
លោកទាំងឡាយត្រូវចាំណាគ្មានប្រទេសណារីកចម្រើនទៅបានដោយការនិយាយស្ដាប់គ្នាមិនបានទេទើបខ្ញុំកណាល់ខ្ញុំរួយបារម្ភក្រែងលោកខ្មែរស្ដាប់គ្នាលែងបានក្រែងលោកខ្មែរលែងជឿជាក់លើខ្មែរគ្នាឯងក្រែងលោកខ្មែរចាញ់ល្បិចនៅបរទេសដែលឆ្លៀតឱកាសលៀបខ្ជុងឲ្យខ្មែរជុលគ្នារវាងខ្មែរឲ្យប្រជាពលរដ្ឋឆ្លោះបកែកនឹងរដ្ឋាភិបាលឲ្យរដ្ឋាភិបាលត្រូវតម្រូវយ៉ាងចាំបាច់ត្រូវតែទប់ទល់នឹងប្រជាពលរដ្ឋខ្លួនឯងនោះប្រទេសយើងនឹងធ្លាក់ចូលទៅដល់ក្នុងយុគអន្តកាលមួយដែលខ្មៅងឹតហើយពិបាកនឹងស្រោចស្រង់ណាស់សូមឲ្យអស់លោកទាំងអស់ជឿជាក់ថាគ្មាននរណាដែលស្រឡាញ់ស្នេហាជាតិជាងនរណាទេប៉ុន្តែគ្រប់គ្នាសឹកតែមានទស្សនៈរៀងខ្លួនសូមឲ្យយើងកុំឈរទៅលើទស្សនៈខ្លួនឯងហើយចោទប្រកាន់លើទស្សនៈអ្នកដទៃថាសឹកតែជាខុសសឹកតែជាការក្បត់នោះសូមឲ្យយើងកលែកមើលពីភាពចាំបាច់ដែលយើងត្រូវតែធ្វើឬក៏មិនចាំបាច់ដែលយើងត្រូវធ្វើក្នុងពេលបច្ចុប្បន្ននេះអញ្ចឹងការដែលយើងសង្ស័យក្នុងគម្រោង CRV ខ្ញុំកណាត់អាត្មាបានរៀបរាប់ទោះមិនលម្អិតក៏បានត្រួសត្រាសជួលមហាវិជ្ជាពុទ្ធបរិស័ទស្ដាប់ហើយប៉ុន្តែសូមឲ្យលោកទាំងអស់គិតថាការដែលយើងនិយាយស្ដាប់គ្នាមិនបាននេះជាបញ្ហាធំណាស់ដែលអាចឈានទៅដល់ការបង្ហូរឈាមគ្នាទៀតក៏មានដែរអញ្ចឹងហើយសូមឲ្យយើងនិយាយគ្នាដោយយកចិត្តទុកដាក់និយាយគ្នាដោយភាពច្បាស់លាស់កុំឲ្យមានភាពជ្រុលនិយមកុំឲ្យមានភាពងងើរហូតដល់និយាយស្ដាប់គ្នាលែងបានអញ្ចឹងខ្ញុំកណាត់ថាសូមជម្រាបជូនថាដែលយើងក៏លេខមើលទៅគម្រោងសិលអេវីនេះមិនមែនជាការកាត់ទឹកដីទេបើការកាត់ទឹកដីវែងឆ្ងាយអញ្ចឹងដដែលកាត់ឲ្យគេតាំងតែពី79 80មកវាស្រួលមិនចាំបាច់ដល់ទៅកើតយើងគ្រប់គ្នាមកទុកឲ្យយើងមានប្រជាជនច្រើនដើម្បីតវ៉ាប្រឆាំងគ្នាឯងអញ្ចឹងទេមិនពេលដែលយើងរួចពីខ្មែរក្រហមមាននរណាទៅគិតគូររឿងទឹកដីនោះគិតឲ្យតែរួចកាពះខ្លួនឯងបើកាត់តាំងពីនងមកវាមិនរួចបាត់ទៅហើយឯងចាំបាច់បកើតឲ្យយើងមានដល់កូនដល់ចៅមានទូរស័ព្ទប្រើរៀនចប់បណ្ឌិតអនុបណ្ឌិតហើយសំកាត់ឲ្យគេវាមិនងាយស្រួលបាននោះគឺមិនទេអញ្ចឹងសូមឲ្យយើងកលែកមកគិតអំពីភាពវិជ្ជមានហើយខ្ញុំក៏ដាល់អាត្មាមិនមែននិយាយបែបនេះកាន់ជើងទៅខាងណាទេប៉ុន្តែសូមឲ្យខ្មែរទាំងអស់រួបរួមគ្នាគិតពិចារណាហើយជឿជាក់លើមគ្គទេសដែលជាអ្នកដឹកនាំរបស់ខ្លួនដើម្បីជ្រោងខ្មែរឲ្យងើបផុតអំពីភាពក្រីក្រអំពីភាពដែលពឹងដង្ហើមគេដករហូតដល់ខ្លួនឯងអាចបង្កើនសមត្ថភាពខ្លួនឯងបានប្រហែលជាចាប់ពីស្អែកទៅខ្ញុំក៏ណាត់អាត្មាអាចនឹងលើកសតហៈដើម្បីចេញទៅជួបវិជាពុទ្ធបរិស័ទតាមបណ្ដោយព្រំដែនប្រទេសទាំង4ប្រទេសទាំង3ជាពិសេសខេត្តទាំង4ដែលជារបស់ខ្មែរយើងហើយអាចជិះទៅតាមព្រំដែនទៀតទៅមើលថាតើដែលយើងថាបាត់បង់ទឹកដីនោះរាប់ពី79មកដល់ឥឡូវតើបាត់ត្រឹមណាហើយឬក៏ថាវានៅដដែលទេដើម្បីជាចំណែកមួយក្នុងការដោះមន្ទិលសង្ស័យជូនដល់អស់លោកប្រជាពលរដ្ឋបរិស័ទក៏ដូចជាខ្លួនឯងដើម្បីធ្វើភាពប្រកបប្រជាមួយដោយឲ្យបញ្ជាក់ឲ្យបានថាខ្មែរយើងធ្វើអីឲ្យមានភាពច្បាស់លាស់រវាងខ្លួនឯងនិងខ្លួនឯងរវាងខ្លួនឯងនិងអ្នកដទៃកុំឲ្យធ្វើអីប្រឡំបកើតាមតែគិថាតាមតែគញ្ញៈរហូតធ្វើឲ្យយើងនិយាយស្ដាប់គ្នាលែងបានឬក៏ឈ្លោះគ្នាលែងស្គាល់គ្នានោះអញ្ចឹងជាចាំបញ្ចប់ខ្ញុំកណាត់អាត្មាភិបសូមសំណងពោដល់រដ្ឋាភិបាលឲ្យសាមគ្គីនិងបន្តការអភិវឌ្ឍប្រកបដោយមនសិការនិងភាពត្រឹមត្រូវសំណងពោដល់ប្រជាពលរដ្ឋឲ្យគោរពនិងឲ្យតម្លៃដល់ថ្នាក់ដឹកនាំខ្លួនជាជាងឲ្យតម្លៃទៅលើពាក្យចចាមរាមដែលអត់មានប្រភពច្បាស់លាស់ហើយបង្កើតឲ្យទៅជាមនសិកម្មយើងកុំគិតថាការដែលធ្វើបាតកម្មក្តីការដែលប្រមូលផ្ដុំគ្នាផ្ដួលរំលំរដ្ឋាភិបាលស្រាប់ច្បាប់ក្តីជារឿងដែលល្អត្រឹមត្រូវនោះ
យើងឃើញហើយប្រទេសផ្សេងផ្សេងដែលធ្វើសឹកតែទទួលមកវិញនៅភាពលំបាកជួចចត់ជាជាងអ្វីដែលខ្លួនចង់បានហើយខុសស្រឡះលោកទាំងឡាយត្រូវចាំថាគ្មានឆ្នាំស្ដាយក្រោយទេបើយើងនៅតែងងើលមិនព្រមស្ដាប់គ្នាដោយសន្តិវិធីរហូតធ្វើឲ្យប្រទេសយើងវឹកវីដោយសារតែយើងខ្លួនឯងនោះគឺជាវិនាសកម្មសម្រាប់យើងផងនិងកូនចៅយើងផងក៏ដូចជាជាតិយើងផងបើជាតិយើងបែកបាក់ផលចំណេញនឹងបានទៅលើប្រទេសដទៃប៉ុន្តែបើជាតិយើងសាមគ្គីតិចច្រើនយ៉ាងណាក៏ផលចំណេញនោះបានមកលើខ្មែរយើងខ្លួនឯងជាចំបញ្ចប់សូមឲ្យយើងទាំងអស់គ្នារួបរមសាមគ្គីគ្នាប្រកបដោយមនសិការការពីឲ្យបាននៅអធិបតេយ្យភាពនិងការគិតប្រកបដោយមនសិការការគិតប្រកបដោយភាពត្រឹមត្រូវជឿជាក់លើឋានៈដឹកនាំរបស់ខ្លួនដើម្បីឲ្យប្រទេសយើងបានទទួលនូវការអភិវឌ្ឍនិងសុខសាន្តត្រានជ័យជំនះគឺថាបានដោយសារតែសាមគ្គីគ្នាបើប្រពន្ធមិនជឿប្តីប្តីមិនជឿប្រពន្ធទេការបែកបាក់រវែងនឹងមានក្នុងគ្រួសារបើប្រជាពលរដ្ឋមិនជឿលើឋានៈដឹកនាំទេឋានៈដឹកនាំមិនជឿលើប្រជាពលរដ្ឋទេនោះការបែកបាក់ក្នុងសង្គមក៏ប្រេះឆាគ្នាដូចនេះដែរអញ្ចឹងខ្ញុំបកណាតមកភីព្រះធម្មវនៈវិស័យចន្ទមនីសូមផ្ញើនៅឃ្លីបវីដេអូនេះជូនដល់ប្រជាពលរដ្ឋទាំងអស់សូមឲ្យលោកទាំងអស់យកនៅសម្ដីដែលខ្ញុំកណាត់ថ្មពូលទៅដើម្បីត្រិះរិះពិចារណាឲ្យឃើញពីភាពត្រឹមត្រូវដែលយើងកំពុងតែធ្វើឬភាពមិនត្រឹមត្រូវដែលយើងកំពុងធ្វើនេះហើយសូមបញ្ឈប់នៅរាល់ការដែលប៉ុនប៉ងធ្វើបាតកម្មក៏ដូចជាការដែលប្រឆាំងគ្នារវាងរាជនិងរដ្ឋនោះតទៅទៀតទៅដើម្បីឲ្យប្រទេសយើងបានសុខសាន្តត្រានហើយយើងមានការអីយើងនិយាយគ្នាដោយសន្តិវិធីឬថាយើងពេញចិត្តមិនពេញចិត្តដោយរបៀបណាយើងនិយាយគ្នាដោយសន្តិវិធីកុំប្រើការញុះញង់កុំប្រើការលាបពណ៌កុំប្រើការបន្ទោសរាយគ្នាដើម្បីធ្វើឲ្យប្រទេសយើងស្ថិតក្នុងភាពចលាចលជាចំបញ្ចប់សូមបួងសួងដល់គុណបុណ្យប្រាថ្នាត្រៃវត្ថុស័ក្តិសិទ្ធិទេវតាដែលថែរក្សាព្រះមហាស្វេតឆ័ត្រពីដួងព្រលឹងអតីតព្រះមហាក្សត្រតាំងពីបឋមកាលរហូតមកដល់បច្ចុប្បន្នមានព្រះករុណាព្រះបាទសម្តេចព្រះបរមរតនកោដ្ឋដែលព្រះអង្គទឹមតែយាងចូលទីវង្គតដល់ថ្មីថ្មីនេះសូមអតីតព្រះមហាសត្រគ្រប់ចំនួនព្រះមហាសត្រីយ៉ានីវរៈមេតបដែលលះបង់ឈាមស្រស់សាច់ស្រស់ជូនដល់ប្រជាពលរដ្ឋនិងផែនដីកម្ពុជានេះតាមបីបាច់ថែរក្សាការពារប្រជាពុទ្ធបរិស័ទក៏ដូចជាប្រជាពលរដ្ឋកម្ពុជាទាំងមូលការពារឋានៈដឹកនាំកម្ពុជាទាំងមូលការពារនៅប្រជាជនកម្ពុជាទាំងមូលឲ្យប្រកបដោយសេចក្តីសុខជ័យជំនះនិងរួបរមគ្នាជួយយ៉ាងម៉េចសូមឲ្យខ្មែរបានសាមគ្គីគ្នាប្រកបដោយសេចក្តីរួបរមការស្រឡាញ់គ្នាការជឿជាក់គ្នាជាជាងខ្មែរជឿជាក់អ្នកដតីបានសម្រេចនៅសម្បត្តិគ្រប់យ៉ាងតាមសេចក្តីប្រាថ្នារបស់អស់លោកអ្នកតែចោះសូមអរគុណនិងអរប្រគុណ